បងយកឆ្នាំងបាយឲ្យអូនតិចមើល បាទចាំផ្លែត បងដូរអង្គឲ្យអូនពីកំប៉ុងមកបងយកអង្គលាងឲ្យអូនតិច អូនមកធ្វើការ ចាលាងអង្គឲ្យអូនតិចមក ដាក់ទឹកបាននៅ បងយកបាយកណ្ដាំឲ្យអូនតិច ហ្នឹងតែប្រាប់ថាជួយដាំបាយហើម្ដងទិញម្ដងតិច បង ហើយស្អីនេះមួយថ្ងៃហៅរហូត ក៏ប៊ូស្ត្រងឲ្យអូនផឹកតិចមើល អូយងាប់អញណា កុំយកគំរូតាមបកគោម្នាក់ហ្នឹង នេះថ្ងៃមុនអូនឯងចូលលុយបូនតាមប៊ូស្រង200នេះឥឡូវគេបានទៅធ្វើបូនឲ្យកងទ័ពនេះនៅខេត្តព្រះវិហារឃើញអត់ហើយអូនមើលខាងប៊ូស្រងបាននិមន្តព្រះសង្ឃឡើង1000អង្គធ្វើបូនឲ្យកងទ័ពអ្វីដែលសំខាន់ក្រុមហ៊ុនប៊ូស្រងចង់ដង្កល់សព បងកងទ័ពនៅវត្តដើមពោ5000ដើមហ្នឹងដើម្បីទុកឲ្យបងប្អូនខ្មែរយើងទៅគោរពនិងធ្វើបុណ្យជូនគាត់នៅនឹងជុំគ្នាហ្មងណាអូនហ្នឹងនៅខេត្តព្រះវិហារហ្នឹងខ្ញុំសូមអរគុណដល់ទឹកចិត្តក្រុមហ៊ុនរបស់ Boost Strong ដែលតែងតែជួយដល់ខ្មែរយើងកន្លងមកខ្មែរជួយខ្មែរ Boost Strong តែងតែជួយផ្ដល់ស្បៀងដល់បងប្អូនជនភៀសសឹកថែមទាំងជួយគ្រួសារកងទ័ពរយៈពេលកន្លងមករហូតមកដល់ថ្ងៃនេះគឺ Boost Strong បានធ្វើបុណ្យជូនដល់បងកងទ័ពនៅឯវត្តដើមពោ5000ដើមនៅខេត្តព្រះវិហារបងប្អូនអរគ្នាគោលបំណងសំខាន់គឺចង់ឲ្យបងប្អូនខ្មែរយើងរំលឹកដឹងគុណនិងតម្កល់សពរបស់ពួកគាត់នៅទីនោះទាំងអស់គ្នាជុំគ្នាដើម្បីឲ្យបងប្អូនខ្មែរយើងរំលឹកដឹងគុណក៏ដូចជាទៅធ្វើបុណ្យឲ្យពួកគាត់នៅទីនោះអញ្ចឹងខ្ញុំសូមអរគុណដល់ក្រុមហ៊ុន Boost Strong សម្រាប់ទឹកចិត្តដ៏ធំធេងមួយនេះសូមជូនពរឲ្យក្រុមហ៊ុន Boost Strong កាន់តែរីកចម្រើនទៅមុខនិងមានអ្នកគាំទ្រឲ្យកាន់តែច្រើន។